นี่คือ laptop ได้สร้างคลังบ่มพอดหนึ่งเมียนตุ่มเงินสร้างบ่มพอดระบบเอซูได้ขยมบันไดทะเลบานชูบกำระเติมแต่หมวยซองถึงไม่ตุ่มเงินเติมแต่มวยกิโลกรัมวิสดาอังให้สร้างเชียงเมกบกเอตเตียดบาตัวสร้างคลังแมนใต้ตัวครัวระบบวิ้งในแต่อาจจะสร้างเพียบทนมอมดอกได้หนึ่งในแต่เมียนบ่มเปียรุ่นดมน็อปชอบสำคัญสำคัญมอกจีมวยโดยเฉรุ่น USB A ใบจดปีเจนทูรุ่นดาวแก้รุ่น HDMI ปีจดมวยหนึ่งรุ่น Type C ประเภท Thunderbolt 4จำนวนปีเตียดหายนิดก็เฉลี่ยแล็ปท็อปได้บ้านโชว์รวมไทยและซาปาดิทานพองได้ดาวตัวครัวระบบวิ้งสอดใต้ผลัดล้างปีกะสำนักใกล้ชนายลังเวงขนมขังเลยนิดเพื่อล้างปีสาเทียดได้เอซูไฮเวทาพลาสมาเซรามิกอลูมิเนียมเปสเทียบเมียนอารามทาสัตย์ระบบวิ้งโดยสายกรดได้นั่งเหมือนเงี้ยเป็นลักษณะเหมือนได้ตีในยังแม้งยงปัจเจศลังสายขนมระบบวิ้งเมื่อทศอาทพลายพรีเมียมเตะภายในเหมือนเต้นเตียงขนมขังเลือหนึ่งภายในขังกร้อมคือทัวร์ลางปีสาเทียดอลูมิเนียมไกชนายลังเวงหาสเปียร้อยตัวครัวขังขนมทัวร์ลางปีสาเทียดมันเยชมหนึ่งอลูมิเนียมไกชนายไกสเปียร้อยกรอบจดคีย์บอร์ดก็ทัวร์ลางปีพลาสติกไกชนายลังเวงหาสเปียร้อยเฮาส่งใบแต่ภายในสปีกเกอร์บอเวียก็ทัวร์ลางปีสาเทียดกัดสมน้ำพลาสติกในขนมสมบทความเพียร้อยหนึ่งพลาสติกไกชนายลังเวงไซส์สมความเพียร้อยพองได้ហើយកុំថាឡើយតែ laptop សូម្បីតែប្រអប់ដែលវេចខ្ចប់ laptop ក៏គ្មានសារធាតុ plastic ឬថង់ plastic មកជាមួយដែរគេពិតជាចូលរួមគិតគូរដល់ការថែរក្សាបរិស្ថានខ្លាំងហើយវាក៏បានឆ្លងកាត់ការធ្វើតេស្តកម្រិតយោធា military grade STD 810H ដើម្បីធានាបាននូវភាពធន់មាំរបស់វានៅគ្រប់កាលៈទេសៈនៅពេលចាប់បើក laptop ឡើងមកកលៈហ៊ីងរបស់វាក៏ផ្នែកខាងក្រោមឲ្យហើបឡើងបន្តិចដើម្បីឲ្យវាបញ្ចេញកម្ដៅបានកាន់តែប្រសើរនឹងងើយផ្នែក keyboard ឡើងបន្តិចផ្ដល់ភាពងាយស្រួលឲ្យយើងដាក់ម្រាមដៃវាអសអេក្រង់គឺជាសម្រស់ដ៏ទាក់ទាញនិងជាចំណុចពិសេសរបស់ laptop នេះគេឲ្យឈ្មោះអេក្រង់នេះថា Asus Lumina OLED ដែលវាមានភាពប្រសើរជាង OLED ធម្មតាវាមានទំហំ 13.3 inch កម្រិតបង្ហាញ 2.8K កម្រិត DCI-P3 និង sRGB 100% កម្រិតពន្លឺ 550 nits aspect ratio 16:10 មាន Dolby Vision ជាមួយនឹងស្រទាប់ការពារភ្នែកនឹងបច្ចេកវិទ្យាជួយការពារពីការដានអេក្រង់ផងដែរតែសម្រាប់ refresh rate គឺនៅត្រឹម 60Hz ប៉ុណ្ណោះដោយសារនេះជា laptop ផ្ដោតសំខាន់ទៅលើការងារមិនមែនសម្រាប់លេងហ្គេមទេវាជាអេក្រង់ដែលបង្ហាញទឹកពណ៌បានដិតម៉ត់ច្បាស់ល្អមែនទែនការមើល content HDR នៅលើនេះវាឲ្យពណ៌ឃើញដិតស្រស់និងរស់រវើកតែម្ដងហ្គេមអេក្រង់ក៏ទូចស្ដាងល្អបូកសំនឹងសំឡេង speaker stereo Harman Kardon 2គ្រាប់នៅសងខាងជាមួយនឹងបច្ចេកវិទ្យា Dolby Atmos Smart Amplifier និង Asus Audio Booster ធ្វើឲ្យវាស្រែកបានលាន់ខ្លាំងងំពីរោះល្អសំឡេងក៏លឺគ្នាច្បាស់អេក្រង់របស់វាក៏អាចកាច់បានដល់180ដឺក្រេផងដែរហើយសម្រាប់កាមេរ៉ា webcam វាមានកម្រិតលោតដល់ Full HD គុណភាពវីដេអូខលលើនេះគឺឃើញច្បាស់និងមាន effect ជំនួយផ្សេងៗទៀតដូចជា background blur ធ្វើឲ្យព្រាលផ្ទៃខាងក្រោយ lighting correction ជួយគ្រប់គ្រងនិងកែសម្រួលពន្លឺមិនឲ្យឃើញស្ញាច motion tracking តាមចាប់ focus មុខរបស់យើងនៅពេលដែលយើងងាកឬដើរចុះឡើងជាដើមនិងមាន IO សម្រាប់ប្រើ scan មុខដោះសៅបានហើយក៏មាន AI noise cancelling ជួយកាត់បន្ថយសំឡេងរំខានពេលសន្ទនាគ្នានៅកន្លែង UR ជាដើមkeyboard របស់វាក៏មានភ្លើង backlit ពណ៌សងាយប្រើនៅកន្លែងងងឹតនិងអាចកំណត់ភ្លើង keyboard ឲ្យវាបិទបើកអូតូបានទៅតាមបរិយាកាសដែលយើងកំពុងនៅ trackpad របស់វាក៏មានផ្ទៃធំស្រឡះផងដែរនិយាយពីផ្នែកកម្លាំងម៉ាស៊ីនវិញវាមាន RAM 16GB ប្រភេទ LPDDR5 storage 1TB ប្រភេទ SSD M2 NVMe PCIe ចំនួនទី4បំពាក់ chip Intel Core i7 ចំនួនទី13លេខ 1355U មាន 10 core 12 thread រត់នៅក្នុងល្បឿន 1.7GHz និងឡើងកប់ដល់ 5 GHz GPU ជាប់ Intel Iris Xe តាមការតេស្តបន្ទូពី Cinebench Single Core វាទទួលបាន 1647 និង Multi Core ទទួលបាន 6982 ប៉ុន្តែគឺអាចប្រើលើការងារបែប Office បានមួយឆ្ងាញ់ហើយកាន់តែគួរឲ្យសរសើរនោះគឺថាបើទោះវាស្ដើងខ្លាំងប៉ុណ្ណឹងហើយគេនៅតែអាចញាត់កង្ហារបន្ថយកម្ដៅនៅក្នុងម៉ាស៊ីនបាន2ថែមទៀតសម្រាប់ជួយកាត់បន្ថយកម្ដៅមិនឲ្យម៉ាស៊ីនឡើងក្ដៅខ្លាំងពេលប្រើធ្ងន់រយៈពេលយូរក្រៅពីនេះវាក៏មានបំពាក់ Wi-Fi 6E និង Bluetooth 5.2 ជាដើមវាមានទំហំថ្ម 63 វ៉ាត់ម៉ោងតាមការផ្សព្វផ្សាយគេអះអាងថាវាកាន់បានប្រហែលជាង14ម៉ោងអាចថាវាកាន់ខ្លាំងគ្រាន់តែថាសម្រាប់ការប្រើប្រាស់ជាក់ស្ដែងវាមិនដល់នឹងទេវាអាស្រ័យលើយើងប្រើស្រាលឬធ្ងន់ដែរបើមើលវីដេអូជាប់វាអាចកាន់បានប្រហែល10ម៉ោងជាងឯដែរជាមួយដុំអាដាប់ទ័រ65វ៉ាត់ដែលចំណាយពេល49នាទីអាចសាកពី0ឡើងដល់ 70% សូម្បីតែដុំសាកក៏តូចល្អដែរសឹងតែដូចដុំសាកទូរស័ព្ទទៅហើយងាយស្រួលយកទៅតាមខ្លួនទាំង laptop ទាំងដុំសាក
ASUS ZenBook S13 OLED មានតម្លៃ1399ដុល្លារសម្រាប់ជម្រើស RAM 16GB Storage 1TB លោកអ្នកអាចរកទិញបាននៅហាងនីកាកុំព្យូទ័រជាមួយនឹងការធានារយៈពេល3ឆ្នាំបូកជាមួយនឹង Perfect Warranty ឬការធានាឥតខ្ចោះសម្រាប់រាល់អតិថិជនដែលបានទិញផលិតផលកុំព្យូទ័រ ASUS ពីដំណាក់ចែកចាយផ្លូវការរបស់ ASUS Perfect Warranty គឺជាការធានារ៉ាប់រងទៅលើ laptop កុំព្យូទ័ររបស់លោកអ្នកនៅក្នុងលក្ខខណ្ឌជួបគ្រោះថ្នាក់ដោយចៃដន្យដូចជាការធ្លាក់ការប៉ះទង្គិចជួទឹកឬការឆ្លងចរន្តជាដើមនោះក្រុមហ៊ុន ASUS នឹងរ៉ាប់រងថ្លៃចំណាយជួសជុលឲ្យអតិថិជន 80% តែម្ដងដោយតម្រូវឲ្យអតិថិជនរ៉ាប់រងត្រឹមតែ 20% នៃថ្លៃចំណាយតែប៉ុណ្ណោះនឹងមានការថែមជូនកាដូពិសេសពីហាងនីកាដូចជាម៉ៅផេតកាសនិងហាឌឌីសមួយទេផងដែរវាជា laptop ដែលមានរូបរាងស្ដើងបំផុតស្រាលបំផុតរបស់ ASUS នៅពេលនេះហើយជាមួយអេក្រង់ដ៏ច្បាស់មាត់ត្រជាក់ភ្នែកបូកផ្សំនឹងកម្លាំងម៉ាស៊ីនខ្លាំងតម្រូវសម្រាប់អ្នកធ្វើការ office និងអ្នកដែលត្រូវការប្រជុំតាម online ច្រើនតែងយក laptop ជាប់ខ្លួនទៅប្រើនៅខាងក្រៅ ASUS ZenBook S13 OLED នេះនឹងមិនធ្វើអ្នកខកបំណងទេវាពិតជាជួយសម្រួលការងារប្រចាំថ្ងៃរបស់អ្នកបានច្រើននិងងាយកាន់យកទៅតាមខ្លួនអរគុណសម្រាប់ការទស្សនារបស់អ្នកទាំងអស់គ្នាចាំជួបគ្នានៅក្នុងវីដេអូក្រោយទៀត